អូថ្ងៃនេះគឺពិសេសសម្រាប់បងប្អូនខ្ញុំនឹងប្រាប់បងប្អូនពីវិធីលាយលាបស្បែកឲ្យសនិងភ្លឺរលោងនៅផ្ទះដោយខ្លួនឯងជាមួយនឹងគ្រឿងផ្សំដ៏សាមញ្ញវានឹងផ្ដល់លទ្ធផលជាអចិន្ត្រៃយ៍ដោយធ្វើឲ្យស្បែកបងប្អូនសភ្លឺថ្លានិងធ្វើឲ្យស្បែកទន់រលោងភ្លាមអ្វីដែលបងប្អូនត្រូវការគឺឡេការពារកម្ដៅថ្ងៃដែលធ្វើឲ្យស្បែកស3ទៅ4ស្លាបព្រាបាយបងប្អូនក៏អាចប្រើឡេប្រភេទផ្សេងក៏បានរួចហើយបងប្អូនត្រូវការផនកូរ៉េចំនួន2កញ្ចប់និងគ្រឿងផ្សំចុងក្រោយបងប្អូនត្រូវការវីតាមីនមិនត្រឹមតែធ្វើឲ្យស្បែករបស់បងប្អូនសទន់រលោងប៉ុណ្ណោះទេតែថែមទាំងជួយការពារស្បែកពីកាំរស្មី UV ផងដែរក៏បញ្ចូលគ្រឿងផ្សំទាំងអស់ឲ្យបានសព្វល្អហើយលាបវានៅលើស្បែកតាមដែលបងប្អូនត្រូវការជាពិសេសប្រើវានៅពេលដែលបងប្អូនចេញទៅក្រៅដើម្បីការពារស្បែកពីកាំរស្មី UV បងប្អូននឹងទទួលបានស្បែកដែលសដូចទឹកដោះគោក្នុងរយៈពេល1នាទីសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចជួយចុច like ចុច share និងចុច subscribe YouTube